បាទសួស្តីបងប្អូនសាសនាសិស្សទាំងអស់គ្នាជាពិសេសបងប្អូនដែលកំពុងទស្សនានៅវីដេអូបង្រៀនមួយនេះនៅក្នុងវីដេអូមួយនេះលោកគ្រូនឹងលើកយកអត្ថបទភាសាខ្មែរថ្នាក់ទី6.1ត្រង់ទំព័រទី104ដែលអត្ថបទនោះមានចំណងជើងថាព្រះពុទ្ធសាសនាព្រះពុទ្ធសាសនាបាទចេះលោកគ្រូសូមបញ្ជាក់ផងដែរថាអត្ថបទមួយនេះគឺជាអត្ថបទបែបកំណាព្យហើយជាបទពាក្យ7អញ្ចឹងបងប្អូនចេះសូត្រហើយនៅបាទអញ្ចឹងបើទោះបីជាបងប្អូនចេះសូត្រឬក៏មិនចេះសូត្រចឹងបងប្អូនអាចរៀនជាមួយលោកគ្រូបានលោកគ្រូនឹងបង្រៀនបងប្អូនឲ្យចេះសូត្រអត្ថបទកំណាព្យបទពាក្យ7នេះទាំងអស់គ្នាណាហើយមួយទៀតនៅចុងបញ្ចប់នៃវីដេអូនៅពេលដែលលោកគ្រូបង្រៀនបងប្អូនសូត្រអាបងប្អូនទាំងអស់គ្នាសូត្រហើយអញ្ចឹងលោកគ្រូនឹងកំណែលំហាត់ជូនបងប្អូនទាំងអស់គ្នាសម្រាប់សំណួរលោកគ្រូអត់បានធ្វើជូនទេណាអញ្ចឹងលោកគ្រូចង់ឲ្យបងប្អូនរៀនធ្វើសំណួរដោយខ្លួនឯងដូចមើលនៅក្នុងអត្ថបទយើងបាទលោកកម្អួយខាត់ពេលយើងទៅរៀនអាននិងរៀនសូត្រអត្ថបទយើងព្រះពុទ្ធសាសនាទាំងអស់គ្នាបាទឥឡូវយើងរៀនអានសិនបាទអញ្ចឹងការអាននេះគឺវាសំខាន់ហើយវាចាំបាច់បើសិនជាយើងអត់ចេះអានមានន័យថាយើងនៅពេលសូត្រគឺសូត្រឲ្យបានល្អទេអញ្ចឹងសូមបងប្អូនមើលហើយចាំពាក្យដែលពិបាកនៅក្នុងអត្ថបទអំណាននេះបាទមកខាត់ពេកអញ្ចឹងយើងមើលឲ្យយកចិត្តទុកដាក់ហើយអានរៀនអានតាមលោកគ្រូណាបាទបទពាក្យ7នៅក្នុងលោកមានច្រើនសាសនាដែលមានសក្តាពុនប្រមាណល្បីល្បាញរន្ទឺគ្រប់ទីឋានកម្ពុជាយើងបានប្រកាន់យកព្រះពុទ្ធសាសនាធ្វើជាយានទុកធ្វើជាស្ពានជាជំរកសិរីសួស្តីនឹងតាមមកព្រោះយើងបានជ្រកគ្រប់ប្រាណព្រះអង្គទូលមានព្រានប្រដៅដល់អស់កូនចៅសពទីឋានជិះវៀងសម្លាប់សัตว์ឲ្យបាននោះយើងសុខសានមិនមានកម្មប្រព្រឹត្តអំពើសុចរិតល្អតាំងចិត្តស្មោះសរជាប្រចាំកុហកបោកប្រាស់កើតក្តីក្តាំកុំមើលបំណាំចាំជួយគ្នាកុំសេពគ្រឿងញៀនឬសុរាកុំជក់កញ្ឆានាំវេទនាកុំកាប់សម្លាប់ប្រមាថគ្នាកុំលេងបោបៀខាតធនធានសាសនាដតីគេគោរពយើងក៏មិនស្អប់មិនបៀតបៀនបន្តោបងអាប់ឬបំពេញជីវិតរស់រៀនមានក្តីសុខបានអញ្ចឹងលោកគ្រូបានអានចប់ហើយអញ្ចឹងលោកគ្រូអត់អានភាសាទៀតទេបើសិនជាបងប្អូនមិនតាន់បងប្អូនអាចខាថយក្រោយហើយមើលម្ដងទៀតតើឥឡូវលោកគ្រូនឹងសូត្រកំណាព្យបទពាក្យ7នេះឲ្យបងប្អូនទាំងអស់គ្នាស្ដាប់ហើយបងប្អូនព្យាយាមមើលដោយយកចិត្តទុកដាក់ហើយនឹងស្ដាប់ការសូត្ររបស់លោកគ្រូណាតោះឥឡូវលោកគ្រូសូមសូត្រតែម្ដងបាទបទពាក្យ7នៅក្នុងលោកមានច្រើនសាសនា
ដែលមានសក្តាពុនប្រមាណល្បីល្បាញរន្ទឺគ្រប់ទីឋានកម្ពុជាយើងបានប្រកាន់យកព្រះពុទ្ធសាសនាធ្វើជាយានទុកធ្វើជាស្ពានជាជំរកសិង្រីសួស្តីនឹងតាមកព្រោះយើងបានជ្រកគ្រប់ប្រានព្រះអង្គទូលមានព្រៀនប្រដៅដល់អង្គូនចៅអូសពទីឋានជាងវៀងសំឡាប់សัตว์ឲ្យបាននោះយើងសុខសានមិនមានកម្មប្រព្រឹត្តអំពើសុចរិតល្អតាំងចិត្តស្មោះសរជាប្រចាំកុំហង់បោកប្រាស់កើតក្តីក្តាំកុំមើលបំណាំចាំជួយគ្នាកុំសេពគ្រឿងញៀនឬសុំរាកុំជក់កញ្ឆានោមវេទនាកុំកាប់សំឡាប់ប្រមាថគ្នាកុំលេងប៉ោបៀខាតធំធានសាងស្នាដតីគេគោរពយើងក៏មិនស្អប់មិនបៀតបៀនបន្តបងអាប់ឬបំពេញជីវិតរួមរៀនមានក្តីសុខបាទយ៉ាងម៉េចដែរបងប្អូនបាទចាំបងប្អូនចេះសូត្រទាំងអស់គ្នាហើយឬនៅបាទឥឡូវលោកគ្រូសូមបញ្ចប់តែប៉ុណ្្នឹងណាបើសិនជាបងប្អូនមិនទាន់កន្លែងណាចាំបងអាចសារថយក្រោយខាថយក្រោយហើយស្ដាប់ដងទៀតបានណាតើឥឡូវលោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នាចេះសូត្រអត្ថបទកំណាព្យនេះទាំងអស់គ្នាបាទចឹងមើលចំណុចបន្តទៀតជាមួយលោកគ្រូណាបាទអញ្ចឹងនៅទីនេះគឺសំណួរបាទដោយតែលោកគ្រូបញ្ជាក់ពីលើអញ្ចឹងគឺសំណួរលោកគ្រូអត់បានឆ្លើយជូនបងប្អូនទេលោកគ្រូចង់ឲ្យបងប្អូនរៀនស្វែងរកចម្លើយនៅក្នុងអត្ថបទរបស់ខ្លួនឯងណាអញ្ចឹងវាមានចម្លើយវាគឺនៅក្នុងអត្ថបទខាងលើណាតើឥឡូវយើងមើលលំហាត់តែម្ដងណាអញ្ចឹងលោកគ្រូនឹងធ្វើលំហាត់នេះឲ្យបងប្អូនទាំងអស់គ្នាដើម្បីកំណែដើម្បីទៀងទាត់ជាមួយនឹងចម្លើយដែលបងប្អូនបានគិតឬក៏បានធ្វើតោះឥឡូវយើងមើលលំហាត់តែម្ដងបាទចឹងលំហាត់របស់យើងមាន4ចំណុចគឺកខគហើយនិងខណាតើឥឡូវយើងមើលលំហាត់ចំណុចកជាមួយលោកគ្រូបាទចឹងតើគេឲ្យយើងធ្វើអីណាចឹងចំណុចកគេដាក់ថាចូលពន្យល់នៃរបស់ពាក្យសាសនាយានសុចរិតដោយជ្រើសរើសចម្លើយមួយត្រឹមត្រូវបាទចឹងគេឲ្យយើងពន្យល់នៃរបស់ពាក្យហើយគេឲ្យចម្លើយយើងជ្រើសរើសបាទអញ្ចឹងយើងមើលតែម្ដងទី1ពាក្យសាសនាបាទអញ្ចឹង
តើពាក្យសាសនាហ្នឹងគឺនៃដោយរបស់ពាក្យសាសនាហ្នឹងគឺមួយណាអញ្ចឹងគេឲ្យចម្លើយយើង3ដើម្បីជ្រើសរើសបាទអញ្ចឹងទី1គេថាពាក្យទេសនាពាក្យទេសនាទី2ពាក្យឃោសនានិងទី3ពាក្យប្រៀនប្រដៅបាទអញ្ចឹងបងប្អូនយកចម្លើយមួយណាប្រអប់មួយណាពាក្យសាសនាពាក្យឃោសនាឬក៏ពាក្យប្រៀនប្រដៅបាទអញ្ចឹងចម្លើយត្រឹមត្រូវគឺទី3ណាពាក្យថាសាសនាហ្នឹងគឺមានន័យថាពាក្យប្រៀនប្រដៅបាទសាសនាគឺនៃដូចពាក្យប្រៀនប្រដៅបាទលេខ2យានបាទយានអញ្ចឹងសូមបងប្អូនជ្រើសរើសចម្លើយយានទី1គ្រឿងប្រើប្រាស់គ្រឿងដឹកនាំគ្រឿងបរិភោគបាទអញ្ចឹងតើយានហ្នឹងនៃដូចមួយណាបាទអញ្ចឹងបងប្អូនជ្រើសទៅបាទអញ្ចឹងលោកគ្រូប្រាប់ចម្លើយអញ្ចឹងយានគឺគ្រឿងដឹកនាំណាចម្លើយទី2ប្រអប់ទី2បាទទី3គឺសច្ចរិតសច្ចរិតបាទអញ្ចឹងគេឲ្យយើង3ចម្លើយដើម្បីជ្រើសរើសណាចរិតខលខូចចរិតស្លូតចរិតល្អបាទអញ្ចឹងតើពាក្យសច្ចរិតហ្នឹងនៃដូចមួយណាចាំបងប្អូនជ្រើសចម្លើយមួយទៅតោះហើយនៅបាទអញ្ចឹងចម្លើយគឺទី3ណាសច្ចរិតគឺចរិតល្អបាទអញ្ចឹងចំណុចកគឺបញ្ចប់តែប៉ុណ្ណឹងហើយកន្លែងនេះគឺស្រួលតែណាអត់ពិបាកទេបងប្អូនអាចត្រូវបានច្រើនតាមលោកគ្រូគិតណាតែឥឡូវយើងមើលលំហាត់បន្តទៀតបាទអញ្ចឹងលំហាត់បន្តទៀតគឺចាប់ពីខគនិងខបាទឥឡូវលោកគ្រូបានធ្វើចម្លើយរួចហើយនៅខាងក្រោមអញ្ចឹងឥឡូវលោកគ្រូសូមអាននេះសិនណាហើយយើងនឹងទៅមើលចម្លើយទាំងអស់គ្នាបាទអញ្ចឹងចំណុចខគេឲ្យយើងចូលរកពាក្យនៃដូចនឹងពាក្យបាទពាក្យនេះជំរកអាសេបហើយនឹងអាសាណាជំរកសេបសាបាទអញ្ចឹងពាក្យនៃដូចបងប្អូនប្រកាសជាធ្លាប់បានជួបច្រើនហើយដោយមិនដេញថាពាក្យនៃដូចអញ្ចឹងពាក្យនៃដូចគឺជាពាក្យដែលមាននៃដូចគ្នាបាទប៉ុន្តែសំណេរវាគឺខុសគ្នាបាទអញ្ចឹងជំរកមាននៃមានពាក្យអីដែលមាននៃផែលជំរកហ្នឹងសេបសាអញ្ចឹងបាទណាហើយចំណុចខ្លះគឺចូលរកពាក្យនៃផ្ទុយនឹងពាក្យបាទពាក្យនៃផ្ទុយគឺជាពាក្យដែលមាននៃផ្ទុយគ្នាណាល្បីល្បាញតើល្បីល្បាញផ្ទុយនឹងអីសុចរិតសុខសាន្តបាទអញ្ចឹង3ពាក្យដែរហើយចំណុចខអញ្ចឹងចំណុចខគេសួរថាតើអត្ថបទកំណាព្យខាងលើនិយាយអំពីអ្វីបាទអត្ថបទកំណាព្យព្រះពុទ្ធសាសនាហ្នឹងនិយាយអំពីអ្វីហើយចូលជ្រើសរើសចម្លើយសមស្របមួយបាទអញ្ចឹងបងប្អូនអាចជ្រើសរើសឡំហ្នឹងសិនទៅហើយយើងនឹងមើលចម្លើយរបស់លោកគ្រូហើយផ្ទៀងផ្ទាត់បាទអញ្ចឹងបងប្អូនយកមួយណាអញ្ចឹងទី1គេថាការអប់រំតាមសាសនានានាទី2ការអប់រំតាមពុទ្ធសាសនាទី3ការរើសអើងសាសនាផ្សេងផ្សេងបាទអញ្ចឹងបងប្អូនយកចម្លើយមួយទៅបាទហើយនៅបាទតោះឥឡូវយើងទៅមើលចម្លើយដើម្បីផ្ទៀងផ្ទាត់ថាតើចម្លើយរបស់បងប្អូនទាំងអស់គ្នាត្រូវដែរឬទេបាទអញ្ចឹងទៅមើលចម្លើយជាមួយលោកគ្រូបាទអញ្ចឹងលោកគ្រូកែពីចំណុចខមកណាខគួរខួរបាទចំណុចកគឺយើងបានធ្វើដែរណាតើឡើយយើងមើលចម្លើយបាទចម្លើយចំណុចខរោគពាក្យនៃដូចនឹងពាក្យជំរកសេបហើយនឹងអាសាបាទអញ្ចឹងទី1ពាក្យជំរកបាទជំរកអញ្ចឹងនៃដូចនឹងពាក្យជំរកគឺមានលំនៅឋានកន្លែងរស់នៅបាទអញ្ចឹងលោកគ្រូដាក់ទៅពីពាក្យហ្នឹងហើយវានៅមានច្រើនទៀតណាបាទជំរកលំនៅឋានកន្លែងរស់នៅបាទអញ្ចឹងវាមាននៃប្រហាក់ប្រហែលគ្នាប្រហាក់ប្រហែលគ្នាណាទី2គឺពាក្យសេបសេបហ្នឹងគឺមានន័យថារាប់រកបាទដូចជាយើងសេបអាមិត្តភ័ក្ដិសក្កុមិត្តភ័ក្ដិអញ្ចឹងណាបាទឬក៏ផឹកហ្នឹងក៏គេហៅថាសេបដែរ
ហើយមួយទៀតជក់ណាជក់ហ្នឹងហើយមួយទៀតគប់គ្នាគប់គ្នាដូចថាខ្សែគប់គ្នាណាយើងធ្លាប់ខ្សែគប់មិត្តភ័ក្តិអីហ្នឹងគេហៅថាខ្សែដែរណាហើយមួយទៀតគឺសាងសាងគឺធ្វើឬក៏សង់ហើយនឹងស្ថាបនាអញ្ចឹងវាមានន័យដូចគ្នាហើយនៅមានតទៀតណាមានកសាងអញ្ចឹងមកបាទអញ្ចឹងកន្លែងនេះបងប្អូនតាន់ណាណាបាទឥឡូវយើងមើលចំណុចគោចំណុចគោគឺពាក្យផ្ទុយគេឲ្យយើងរកពាក្យផ្ទុយអញ្ចឹងពាក្យផ្ទុយទី1គឺលបីលបាញលបីលបាញអញ្ចឹងលបីលបាញគឺផ្ទុយនឹងអាប់អោនណាទី2សុចរិតបាទសុចរិតផ្ទុយនឹងទុច្ចរិតទុច្ចរិតបាទអញ្ចឹងកន្លែងនេះទុច្ចរិតគឺមានចំចោសុចរិតអត់មានទេណាអញ្ចឹងពាក្យ2ហ្នឹងគឺម្ដងទៀតសុចរិតផ្ទុយនឹងទុច្ចរិតបាទសុកសានសុកសានបាទអញ្ចឹងសុកសានផ្ទុយនឹងទុកសោបាទទុកសោកទុកមានជាខផងណាអត់ជាខគឺខបាទចំណុចចុងក្រោយគឺចំណុចខបាទអញ្ចឹងចំណុចខគឺគេឲ្យយើងជ្រើសរើសតម្លៃបាទសំទោសមានតម្លៃអប់រំទេគឺគេឲ្យយើងជ្រើសរើសថាតាអត្តបទអំណាចខាងលើនឹងនិយាយអំពីអីអញ្ចឹងគេឲ្យចម្លើយយើង3ជ្រើសរើសអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយលេខ2ណាអញ្ចឹងអត្តបទខាងលើនិយាយអំពីការអប់រំតាមពុទ្ធសាសនាបាទអញ្ចឹងចម្លើយដែលបងប្អូនបានជ្រើសរើសខាងលើតើត្រូវអត់បាទអញ្ចឹងបើត្រូវលោកគ្រូជួយអបអរសាទរផងបាទឥឡូវលោកគ្រូដូចជាអស់អីហើយដូចជាចប់អីចម្លើយកំណែលំហាត់អីគឺអស់ហើយបាទអញ្ចឹងលោកគ្រូសូមបញ្ចប់វីដេអូតែប៉ុណ្ណឹងហើយលោកគ្រូសង្ឃឹមថាវីដេអូរបស់លោកគ្រូនេះបងប្អូនទាំងអស់គ្នានឹងចូលចិត្តហើយខ្លាយទៅជាប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាណាបាទអញ្ចឹងជាចុងក្រោយបើសិនជាមានកំហុសខុសឆ្គងកើតឡើងដោយចេតនាដូចជាពាក្យពេចន៍សម្ដីឬក៏សម្លេងរំខានផ្សេងផ្សេងអញ្ចឹងសូមអធិស្ឋានហើយបើសិនជាចូលចិត្តវីដេអូរបស់លោកគ្រូកុំភ្លេចជួយចុច Like ហើយលោកគ្រូម្នាក់មួយផងជាការលើកទឹកចិត្តដល់លោកគ្រូណាហើយសម្រាប់បងប្អូនដែលមិនទាន់បានចុច Subscribe ចុច Subscribe ហើយដាក់រូបគំនិតដើម្បីទទួលបាននូវវីដេអូថ្មីថ្មីនៅពេលដែលលោកបោះទៅអញ្ចឹងអរគុណច្រើនសម្រាប់ការរៀនជាមួយលោកគ្រូហើយយើងនឹងជួបគ្នាបន្តទៀតនៅក្នុងវីដេអូក្រោយសុខសប្បាយ